បាទសូមគោរពលំអរកាយត្រង់ឯកឧត្តមអស់លោកលោកស្រីបាទនេះគឺជាក្រុមតកង់រថយន្តបាទដែលបានធ្វើការបិទផ្លូវតវ៉ាតាមការលើកឡើងរបស់ពួកគាត់ថាដោយសារកន្លែងនេះគឺជាកន្លែងគយបាទដល់យើងសួរទៅខាងមន្ត្រីគយគាត់ថាគាត់អត់ដឹងទេអញ្ចឹងខាងបងប្អូនដែលជាតកង់ឡានធ្វើការបិទផ្លូវជាតិលេខ2នេះធ្វើឲ្យមានការកកស្ទះនេះបាទគាត់ថាដោយសារ កន្លែងនេះគឺជាកន្លែងស្នាក់ការគយតម្រូវឲ្យគាត់បង់លុយចំនួន70000ក្នុងក្បាលឡានមួយបាទយើងមិនដឹងទេហើយយើងសួរទៅខាងមន្ត្រីគយគាត់ថាអត់ដឹងទេបាទឥឡូវខាងនេះគាត់ឆ្លើយថាដោយសារកន្លែងនេះឲ្យបង់លុយចំនួន70000រៀលក្នុងក្បាលឡានមួយហើយពួកគាត់ដឹកសម្បកបាវបងអាយ៉ាងម៉េចវិញឥឡូវនេះដល់ពេលចឹងយើងធ្វើឲ្យមានការកកស្ទះចឹងឥឡូវនេះ អត់ទេអត់រឿង ចាញ់លុយគេរត់ទីហើយឲ្យគាត់ទៅសម័យឥឡូវគាត់ទៅកាច់យ៉ាងណា បាទ និយាយទៅគាត់មិនបញ្ចូលតម្លៃឲ្យយើងឲ្យប្រជាពលរដ្ឋមកបានបើឥឡូវគិតឡើងទៅ4 5កន្លែង អត់មានការណាបងបានបិទផ្លូវបងសូមជួយផ្ដល់បទសម្ភាសន៍នេះមកកាមេរ៉ាលឿន ហើយ និយាយទៅនិយាយទៅកាយដែរបងអរគ្នាមក រងបងខាងនេះណារងបងណា កន្លងណា គាត់ចូលបន្លែទីមក ឲ្យចូលតម្លៃឲ្យខ្ញុំទៅ អញ្ចឹងបងហើយ បាទ ហើយក្នុងមួយឡានហ្នឹងគាត់យកពីបងប៉ុន្មាន 70000 70000ហើយបងសុំប្រហែលសុំ សុំ30000ទៅ30000ទៅ ខ្ញុំបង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 មកតែពី តាំងពីត្រឡប់ គយចល័តគយ17 អូយ17 កែវចឹងគេរត់មក20ម៉ឺនហ្នឹងចឹងចាក់ប្រេងដាក់បាន20ម៉ឺន បាទឥឡូវនេះជាការសំណុំពរដែរបាទបិទផ្លូវអានេះគាត់តែបងសំណុំពរបិទផ្លូវគាត់ច្បាស់បាទប៉ុន្តែឥឡូវបងបិទនេះគាត់សុំតវ៉ាសុំសំណុំពរឲ្យចង់ខ្លាចបាទ បាទពួកខ្ញុំអ្នកបងមានបិទយើងឆ្ងល់ដែរថាហេតុអីបានបងបិទផ្លូវតុកតុកបិទផ្លូវចឹងណាអញ្ចឹងបងបិទនេះគឺសូមឲ្យ បងនឹងគ្នាថានឹងគ្នាថាគេយក70000ប៉ុន្តែយើងសួរខាងនោះគាត់ថាអត់ដឹងប៉ុណ្ណឹង ចឹងជាទូទៅគាត់យកមួយឡាន70000 បាត់ខូចចឹងក៏ចូល70000 អាហ្នឹងយើងដឹកអីដឹកទៅ បាទគ្មានអត់ទេយើងបោះបោ ចឹងហើយឥឡូវបងសុំឲ្យគាត់បញ្ចុះប្រហែលដែរបង ត្រឹម30000វិញមក ដល់30000 40000អីចឹងដែរបាទ អូអានោះយើង តែគាត់និយាយគ្នាមកគាត់និយាយគ្នាមួយពួកខ្ញុំ ចឹងបងហើយ ចង់ បន្លែអត់អត់បរិបរិអត់បាន យើងត្រង់ហើយយើងមិនរត់វាទេ បាទបាទបាទ ហើយតែចាំក៏រត់វា ហើយអានេះខ្ញុំឆ្ងល់ដែរឃើញ បាទនេះគឺជាការលើកឡើងរបស់ក្រុមតាក់ស៊ីបាទក្រុមរថយន្តស៊ីឈ្នួលដឹកគាត់ថាដឹកសម្បកបាវ ក្រុមឡានដឹកគឺគាត់ តាមការលើកឡើងរបស់គាត់ប្រាប់អ្នកសារព័ត៌មានថាការបិទផ្លូវនេះគឺសំណុំពោដល់មន្ត្រីគយបាទដល់មន្ត្រីគយឲ្យជួយយកយល់មានន័យថាបងក្បាលឡានចំនួនតែ6 30000រៀលបាទបាទប៉ុន្តែដល់ឡែកឡានដែលខាងគយនៅកន្លែងនេះថាយកក្នុងមួយក្បាលឡានគឺស្មើនឹង70000រៀលបាទប៉ុន្តែយើងបានសួរទៅខាងមន្ត្រីគយដែលគាត់នេះគាត់ថាអត់មានពីណាគេតាក់ទងគាត់ទេឥឡូវយើងអត់ដឹងថាយ៉ាងម៉េចទេបាទហើយយើងក៏មិនហ៊ានចូលកន្លែងគេដោយគ្មានការអនុញ្ញាតដែរព្រោះដោយសារអ្នកសារព័ត៌មានយើងធ្វើដំណើរមកឃើញបិទផ្លូវយើងក៏ចុះមកសួរនាំតែម្ដងទៅបាទអាហ្នឹងមិនដឹងថាយ៉ាងម៉េចទេអញ្ចឹងសូមឲ្យបងប្អូនក៏ដូចជាថ្នាក់នាំនៅក្នុងខេត្តតាកែវមេត្តាជួយដោះស្រាយដល់ពួកគាត់ដើម្បីជៀសវាងកុំឲ្យមានគេហៅថាការកកស្ទះនៅចរាចរណ៍បាទកុំឲ្យមានការកកស្ទះនៅចរាចរណ៍បាទបាទនេះស្ថិតនៅក្នុងសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកែវបាទនៅទល់មុខកន្លែងនេះមានរថយន្តដែលមានដាក់បាក់បងផ្លាកកយបាទកកយអញ្ចឹងមានន័យថាការលើកឡើងរបស់ក្រុមតាក់ស៊ីបាទការលើកឡើងរបស់ក្រុមតាក់ស៊ី បាទ ចឹងបងហើយបងបង បាទ ចឹងបងហើយ ហ្នឹងបងខាងនោះមកនិយាយពួកខ្ញុំ ដាក់មកផ្នែកខ្ញុំ ចាឥឡូវខ្ញុំបង ការបងហើយបងបងតមកអានឹងគឺបងប៉ុន្តែបងដាក់ឲ្យមានស្ដាប់ងាប់ទៅបងបាទអញ្ចឹងទុកប្រឡោះនេះដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋគាត់ធ្វើដំណើរ OK ឥឡូវនេះខាងមន្ត្រីអធិការក្រុងដូនកែវបានសំណុំពរដល់បងប្អូនអ្នកតាក់ស៊ីអ្នករត់ដឹកឡានឲ្យធ្វើការចតឲ្យមានរបៀបត្រឹមត្រូវជៀសវាងកុំឲ្យមានការបិទផ្លូវ។ ដើម្បីបង្កកការកកស្ទះប៉ុន្តែអឺដោយសាររថយន្តនៅខាងនោះឃើញថានេះបិទផ្លូវក៏អត់អាចមកកើតដែរបាទនេះគឺនៅមុខកន្លែងស្នាក់ការគយអ្វីដែលយើងបានសួរទៅខាងគយគយលោកបានឆ្លើយថាអអត់ដឹងទេអត់មានពីណាតាក់តងពួកគាត់ទេបាទប៉ុន្តែឡែកខាងអាជីវករនោះឆ្លើយថាខាងគយនេះអឺយកក្បាលឡានពីពួកគាត់ចំនួនអឺក្នុងក្បាលឡានមួយគឺស្មើនឹង70000រៀលហើយគាត់ស្នើសុំតា30000ឬ40000គឺមិនបានទេបាទនេះតាមការលើកឡើងរបស់គាត់ប៉ុន្តែពេលដែលយើងសួរមន្ត្រីម្នាក់ដែលគាត់នៅខាងក្នុងគាត់ថាអត់មានពីណាតាក់ទងគាត់ទេបាទអញ្ចឹងឥឡូវខាងសមត្ថកិច្ចក៏សំណូមពរឲ្យបងប្អូនធ្វើការមានន័យថាធ្វើការណែអឺសម្រួលរថយន្តឲ្យមានរបៀបដើម្បីកុំឲ្យមានការកកស្ទះបាទ ដែរប៉ុន្តែយើងមើលមើលបងប្អូនគេបងប្អូនយើង បាទ ហើយយើងបើគ្រោះថ្នាក់ចរាចរណ៍យើងគិតតែផលប្រយោជន៍ខ្លួនយើងចង់បាត់បង់អាយុជីវិតគេយើងគិតយ៉ាងម៉េចយើងទៅគិតអត់ទៅ បាទនេះគឺជាការសំណូមពររបស់លោកមន្ត្រីដែលជាអះអាងថាជាមន្ត្រីអធិការក្រុងដូនកែវស្នើសុំដល់បងប្អូនឲ្យធ្វើការយករថយន្តដាក់ជាជួរដើម្បីឲ្យមានរបៀបជៀសវាងកុំឲ្យមានការបិទចរាចរណ៍បាទ ឥឡូវបងប្អូនហ្នឹងហើយតែខ្ញុំនិយាយខ្លួនត្រូវ បាទ ហើយបងប្អូនអត់ជឿខ្ញុំអាហ្នឹងខ្ញុំអត់ដឹងទេខ្ញុំនិយាយពីយកទៅតាមអ្វីដែលជាច្បាប់ក្នុងការប្រើប្រាស់ បាទដោយសារការ live របស់យើងខ្ញុំអត់មានម៉ៃបាទយើងចៃដន្យបាទយើងមកចៃដន្យជិះមកឃើញស្ទះយើងក៏ចៃដន្យចូលហើយអញ្ចឹងយើងមិនអាចសម្ភាសទៅដល់អ្នកពាក់ព័ន្ធបានទេបាទដោយសារថាយើងអត់មានម៉ៃបាទវាចៃដន្យជួបទៅយើងចោះ live ទល់តែម្ដងបាទនេះគឺខាងកម្លាំងលោកអធិការបានមកដល់ហើយបាទមានន័យថាស្នើសុំបងប្អូនបាទនេះសិតពួកគាត់នេះគាត់ថាជាតកងឡាននេះបាទអ្វីដែលយើងឆ្ងល់មានន័យថាយើងបានស៊ូនាំទៅខាងមន្ត្រីគយដែរតែលោកថាអត់មានអ្នកណាតាក់ទងគាត់ទេប៉ុន្តែខាងពួកគាត់លើកឡើងថាការតវ៉ានេះដោយសារថាចូលបងកន្លែងនេះគឺសុំបងមួយក្បាលឡានស្មើនឹង30000ទៅ40000ប៉ុន្តែដោយឡែកខាងកន្លែងស្នាក់ការនេះអត់ព្រមមានន័យថាឲ្យបងចំនួន70000រៀលបាទនេះតាមការលើកឡើងរបស់គាត់នេះចាំបានគាត់នៅធ្វើនៅគ្នាធ្វើការតវ៉ាបាទតែយ៉ាងណាមិញខាងអាជ្ញាធរសំណុំពរឲ្យគាត់ជួយបាទឲ្យគាត់ជួយយករថយន្តចេញដើម្បីកុំឲ្យមានការបង្ការកកស្ទះបាទនេះ តាមជាក់ស្ដែងបាទជាក់ស្ដែងខ្លះអ្នកដឹងតិចខ្លះអ្នកដឹងច្រើនដល់អ្នកដឹងកន្លះឡានអីចឹងទៅ គឺយកប៉ុណ្ណឹងដែរ ដឹងពេញដែរទៅបាទបើយកកន្លះឡានយកពេញទៅតម្លៃពេញដែរ បាទនេះឥឡូវមានការយោគយល់ហើយខាងបងប្អូនរថយន្តតាក់ស៊ីរថយន្តដឹកទំនិញបានធ្វើការយករថយន្តចេញដើម្បីជៀសវាងកុំឲ្យមានការកកស្ទះបាទឥឡូវយើងមើលហើយតើការសម្រួលគ្នារវាងពួកគាត់លើកឡើងថាខាងកយនឹងមិនមានការយោគយល់ដល់គាត់និងការលើកឡើងរបស់ខាងភាគីគយនេះយ៉ាងម៉េចយើងរងចាំទាំងអស់គ្នាបាទតែអ្វីដែលយើងសុំសួរទៅខាងមន្ត្រីគយអំមិញហ្នឹងគាត់ថាខាងរថយន្តអត់បានតាក់ទងគាត់ទេអញ្ចឹងគាត់ដឹងទេបាទអញ្ចឹងយើងអត់ដឹងថាយ៉ាងម៉េចទេបាទដោយសារយើងរក្សាព័ត៌មានឆ្លងកាត់ឃើញហើយយើងធ្វើការផ្សព្វផ្សាយមានន័យថាអត់បានយកម៉ៃមកដាក់ម៉ៃអត់បានឲ្យពួកគាត់ដល់ពេលអញ្ចឹងធ្វើឲ្យយើងមិនអាចសួរនាំគាត់ឮទេបាទបាទនេះឥឡូវបានបើកហើយបានបើកផ្លូវហើយបាទបើកផ្លូវឲ្យធ្វើចរាចរណ៍ធម្មតាហើយបាទនេះរថយន្តរបស់ពួកគាត់បាទអញ្ចឹងសេចក្តីរាយការណ៍របស់ខ្ញុំក៏អត់មានច្រើនដែរយើងមានតែប៉ុណ្ណឹងហើយរងចាំមើលខាងចំណាត់ការរបស់អាជ្ញាធរថាតើការចំណាត់ការដល់ពួកគាត់នឹងយ៉ាងម៉េចបាទសេចក្តីរាយការណ៍របស់ខ្ញុំមានតែប៉ុណ្ណេះបាទសូមអរគុណ។